បាទសួស្តីបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទយើងបាទដឹងហើយថាតើជំងឺមហារីកបាទគ្រុពេញប្រូស្តាតជាអ្វីបាទមុនដើម្បីឈានដល់ការអានអត្ថបទខ្ញុំសូមបញ្ជាក់ថាតើបាទជំងឺប្របបាទជំងឺមហារីកគ្រុពេញប្រូស្តាតជាអ្វីបាទគ្រុពេញប្រូស្តាតគឺជាបាទកន្លែងបាទគឺថង់បាទមេជីវិតឈ្មោលបាទអញ្ចឹងគឺនិយាយឲ្យសាមញ្ញទៅគឺបាទក្រពេញដែលផ្ទុកបាទផ្ទុកនៅមេជីវិតឈ្មោលណាបាទហើយតើជំងឺមហារីកក្រពេញប៉ូស្តាតហ្នឹងវាយ៉ាងម៉េចបាទហើយវាកើតឡើងយ៉ាងម៉េចហើយឬក៏មានរោគសញ្ញាយ៉ាងម៉េចបាទកាលណាមានជំងឺក្រពេញប៉ូស្តាតហើយគឺបាទគឺបាទសង្ឃឹមតិចមែនតើបាទហើយបាត់បង់ទាំងអស់បាទចំណងផ្លូវភេទគឺសូន្យតែម្ដងបាទការជំងឺនឹងហើយបាទបាទអញ្ចឹងកុំឲ្យខាតពេលបាទតាមដានអត្ថបទនេះជាមួយខ្ញុំទាំងអស់គ្នាបាទបាទជំងឺក្រពេញប្រូស្តាតគឺជាជំងឺមហារីកបាទជំងឺមហារីកក្រពេញប្រូស្តាតគឺជាជំងឺមហារីកដែលកើតឡើងញឹកញាប់នៅលើមនុស្សប្រុសបាទគឺនៅមានតែលើមនុស្សប្រុសទេបាទលើបាទសម្បល់ស្បែកខ្មៅខ្មៅបាទតំណងបាទជាងាយនឹងការជំងឺនេះច្រើនជាងគេនិងឆាប់បាទស្លាប់ដោយសារជំងឺនេះរហូតដល់2ដងឯណោះជំងឺដែលមានការលូតលាស់បាទយឺតមួយនេះច្រើនតែมันបង្ហាញអាការៈឬមានអាការៈរបស់វាបាទតិចតួចទេលុះត្រាតែវាដល់ចំណុចបាទធ្ងន់ធ្ងរប៉ុន្តែបើសិនជាចេញអាការៈហើយប្រហែលជាមានបាទមានដូចជាបាទអញ្ចឹងអាការៈបាទជំងឺក៏ពេញប៉ូស្តាជាអ្វីបាទបាទទី1គឺបាទពិបាកបាទចាប់ផ្ដើមនោមបាទអញ្ចឹងវាឈឺក្នុងផ្លោកនោមបាទវាអាចឈឺបហូរនោមអញ្ចឹងណាបាទបាទទី2បង្ហូរបាទទឹកនោមខ្សោយបាទឬក៏ដាច់បាទហ្នឹងគឺដូចទាស់នោមអញ្ចឹងណាបាទទី3គឺនោមញឹកបាទជាពិសេសនៅពេលយប់បាទចាប់តាំងពីអាការៈទាំងនេះប្រហែលជាតេតិនទៅនឹងមូលហេតុផ្សេងៗដូចជាបាទក្រពេញប្រូស្តាតបាទលូតលាស់ធំបាទបរោះមានអាការៈបែបនេះហើយបាទគួរតែបាទទៅជួបបាទឲ្យលឿនផងបាទបាទអញ្ចឹងជំងឺក្រពេញប្រូស្តាតយើងពិបាកក្នុងការកត់សម្គាល់ណាស់បាទគឺវាយើងពិបាកក្នុងការកត់ចំណាំវាបាទប៉ុន្តែបើសិនជាមានរោគសញ្ញាទាំងនេះបាទបរោះយើងបាទគួរតែបាទទៅពិនិត្យបាទសុខភាពបន្តពួកយើងហ្នឹងកុំឲ្យបាទមានបាទដល់ពេលធ្ងន់ធ្ងរហើយបានយើងទៅពិនិត្យបាទពេលឃើញហ្នឹងគឺអ្វីៗនឹងហួសពេលហើយបាទមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនហើយជូនពរឲ្យប្រុសបាទនៅសុខស្មៃយើងក៏ដូចជាមនុស្សប្រុសទាំងអស់ទូទៅបាទជៀសវាងពីជំងឺមួយនេះបាទព្រោះជំងឺនេះតើកាលណាបរោះយើងមានហើយបាទគឺសង្ឃឹមតិចមែនតែនហើយក៏បាត់បង់បាទចំណងផ្លូវភេទឬក៏បាត់បង់ការបាទការរួមភេទហ្នឹងគឺ 100% តែម្ដងបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាបាទជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយ